บ่าជំរាបសួរអតិថិជន Liger Autopart ជំរាបសួរបងប្អូនផងដែរបាទឡាននៅចំពោះមុខនេះគឺឡាន Land Cruiser Sen បាទឆ្នាំ2016បាទសូមបង្ហាញជូនបន្តិចបាទលក្ខណៈពិសេសរបស់ Land Cruiser 016បាទ Full យើងមើលទៅលើដៃទ្វារបាទដៃទ្វារនេះគឺជាដៃទ្វារដែល Chrome Inoxin តែម្ដងបាទចំណែកមានមួយប្រភេទទៀតគឺដៃទ្វារនេះគឺពណ៌បាញ់ថ្នាំចេះដៃដូចពណ៌ទ្វារអញ្ចឹងក៏ប៉ុន្តែបើសិនជាដៃទ្វារនេះមានពណ៌ដូចនេះគឺនៅខាងមុខនេះអត់មានស្នាប់បាញ់ទឹកវិញបាទដៃឡាយឡាននេះគឺដៃទ្វារពណ៌អីនោះគឺមានស្នាប់បាញ់ទឹកនេះតែម្ដងបាទនេះគឺស្នាប់បាញ់ទឹកនេះតែម្ដងបាទបាទហើយសូមបង្ហាញជូននៅខាងក្នុងបន្តិចកាតា016វានៅខាងក្នុងវាស្អាតប៉ុណ្ណាបាទចឹងសូមអញ្ជើញមើលទិដ្ឋភាពជាទូទៅសិនយើងឃើញថាដៃទ្វារនេះគឺពណ៌លឿងស្អាតតែម្ដងបាទ016គឺដៃទ្វារពណ៌ហ្នឹងនៅខាងក្នុងក៏ពណ៌ហ្នឹងដែរបាទទាំងដំបូលលើទាំងស្នាប់ប៉ុងលើបាទទាំងស្នាប់ប៉ុងខាងលើបាទទាំងស្នាប់ប៉ុងខាងលើបាទទាំងពូកទាំងកៅអីបាទនៅមើលសំណុំមញ៉េនេះបាទវាមានបែបនេះណាបាទសំបើកមញ៉េវិទ្យុបាទនេះមើលសំណុំអស់នេះស្អាតតែម្ដងបាទជញ្ជាំងនៅខាងនេះអីក៏ពណ៌លឿងដែរបាទមើលសំណុំដៃចង្កូតបាទឡាកងតัวដៃចង្កូត016បាទស្អាតបាទដៃទ្វារជញ្ជាំងទ្វារខាងនោះក៏ស្អាតដែរបាទពណ៌លឿងបាទខាងក្នុងក៏ចឹងដែរនេះមញ៉េបាទសូមបង្ហាញនៅទិដ្ឋភាពខាងក្រោយបន្តិចបាទអញ្ចឹងយើងទៅមើលនៅខាងក្រៅវិញបាទយើងយកមើលពីខាងក្រោយនេះយើងនឹងមើលឃើញពណ៌លឿងច្បាស់តែម្ដងបាទទាំងទ្វារខាងក្រោយនិងទិដ្ឋភាពខាងក្នុងបាទហើយលក្ខណៈពិសេសរបស់016គឺមានបំពាក់នៅស្នប់សប់កង់ស៊ីនតែម្ដងបាទញ៉ាំបាយបាយជូនបាទដល់ពេលបងប្អូនធ្វើដំណើរផ្លូវចិត្តផ្លូវឆ្ងាយមានបញ្ហាធូរកង់បាយកង់អីអាចសប់តែខ្លួនឯងបានហើយអាចជួយសប់ដល់ឡានអ្នកដតីបានទៀតពីព្រោះអីមានទិយោនៅក្នុងនេះបាទអញ្ចឹងខ្ញុំសូមបើកមើលទិយោគឺមានដាក់នៅខាងក្នុងនេះស្រេចតែម្ដងបាទអញ្ចឹងយើងគ្រាន់តែទាញមកបាទយើងគ្រាន់តែទាញមកហើយយើងប្រើស្នាប់សប់បានតែម្ដងបាទនេះគឺជាវ៉ាល់អញ្ចឹងយើងអាចសប់កង់ឡានដោយខ្លួនឯងបានបាទអស់ក្តីបារម្ភបាទដល់ការធ្វើដំណើរតាមផ្លូវបាទអញ្ចឹងយើងគ្រាន់តែបាត់វាវិញទៅបាទបើកបាត់បាទហើយយើងនឹងដាក់ទិយោចូលទៅក្នុងនេះវិញទៅហើយយើងនឹងធ្វើការបាត់ចិត្តទៅវាស្អាតឡើងវិញបាទអត់មានអីអាក្រក់មើលទេបាទបាទកាន់តែស្អាតស្អាតបាត់អញ្ចឹងបាទសម្រាប់ស្នប់នេះដែរប្រសិនបើបងប្អូនមានការចាប់អារម្មណ៍ចង់បំពាក់បាទនៅស្នប់ដែរស៊ីនអញ្ចឹងអាចធ្វើការតាក់ទងមកហាង Liger Autopart យើងខ្ញុំដើម្បីធ្វើការកម្មងស្នប់ស៊ីននេះបាទនៅទីនេះដែរក៏មានភ្លើង220ដែលបងប្អូនអាចយកទៅប្រើការបានតាមតម្រូវការបានដែរបាទនេះបាទចែកមើលទិដ្ឋភាពទូទៅខាងក្រៅបន្តិចបាទហើយសម្រាប់ឡានខាងនោះគឺកំពុងតែអាប់ក្រេតឡើងទៅឆ្នាំ2015 3បាទអត់ទាន់ចប់នៅឡើយទេបាទអត់ទាន់ចប់ទេបាទមើលទិដ្ឋភាពខាងក្រោយ016បាទបាទអរគុណច្រើនចំពោះអតិថិជនដែលមានការគាំទ្រដល់ខាង Liger Autopart យ៉ាងខ្ញុំបាទបាទអញ្ចឹងសូមបើកទីមើលទិដ្ឋភាពជំនៀងបន្តិចបាទអរគុណជើងមើលបាទមកមកនេះទីចា
Bà. Này. Chẳng bom ôn à chờ tam đàn mưa trâu hay và thả chập rầm và làn bẹp này ai chậm nhẹ chậm đong màu hàng lại gỡ tụ phạt riêng nhầm bạn à còn chờ anh chụp đẹp lìa bạn và chậm nhẹ chậm đong lấy tu rồi sắp cứ sôn đọc rồng muối bay rồi hóc rồng pi bạt sắp rồng pi cứ sôn đọc rồng muối bay rồi hóc rồng pi bạt sắp rồng pi